មបាទវត្ថុនេះគឺជាថ្មពុកម៉ាក់បងប្អូនតែមានរូបសន្តានលក្ខណៈប្លែកនេះបាទមានចំណុចនេះគឺរលោងស្រិលបាទហើយចំណុចនេះផងដែរបាទនេះ